ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្ថបទឆានែលខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណាចិនថាល្អមែនអាចទៅដំពេញស្រុកស្នើសុំដល់រដ្ឋាភិបាលកាត់ប្រាក់ខែរបស់លោក 100%ដើម្បីសន្សំថវិកាជាតិក្នុងការទប់ស្កាត់ជំងឺថ្មីដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់អាយដាមពេជ្រស្រស់សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាក្រោយពីបានឃើញការផ្សព្វផ្សាយដំណឹងរបស់រាជរដ្ឋាភិបាលដោយមានការបិទ KTV ភ្លាមនោះលោកពុតជាសប្បាយរីករាយខ្លាំងណាស់និងបានបង្ហាញការគាំទ្រជាខ្លាំង បង្ហាញចាបន្ទាប់ពីបានឃើញដំណឹងដ៏ល្អមួយនេះហើយ លោកបានបង្ហោះសារនៅថ្ងៃទី 17 ខែមីនាឆ្នាំ 2020 ថា ខ្ញុំសូមស្នើដល់រដ្ឋាភិបាលកម្ពុជាកាត់ប្រាក់ខែខ្ញុំ 100% ជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់និងចាទុកចូលរដ្ឋវិញគឺដើម្បីសន្សំថវិកាជាតិក្នុងការទប់ស្កាត់នៅជំងឺថ្មីនៅកម្ពុជាហើយសូមចាប់ផ្ដើមចា ចាប់ពីខែ 5 ខែ 4 ខែ 5 ខែ 6 ឆ្នាំ 2020 ខាងមុខនេះតទៅពីខ្ញុំបាទពេជ្រស្រស់ចាពិតជាទឹកចិត្តដ៏ល្អខ្លាំងណាស់ទន្ទឹមនឹងនេះដែរក៏មានបងប្អូនជាច្រើនអ្នកពិតជាគាំទ្រលើលោករូបខ្លាំងមែនទែនតែយ៉ាងណាមិញសូមឲ្យបងប្អូនត្រូវការពារខ្លួនដោយឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូឬទឹកអាល់កុលសូមចាជាប្រចាំ នឹងពាក់ម៉ាស់រាល់ពេលចេញដំណើរទៅក្រៅដើម្បីការពារសុខសុវត្ធភាពផ្ទាល់ខ្លួនទាំងអស់គ្នាចានេះគឺជារឿងរ៉ាវលើកឡើងពីអាយដាមពេជ្រស្រស់ក្រោយពីឮសូមមានដំណឹងពីរដ្ឋាភិបាលមានការឆ្លងជំងឺថ្មីទូទាំងពិភពលោកបានឆ្លងមកដល់កម្ពុជាអាយដាមពេជ្រស្រស់បានប្រកាសក៏ដូចជាស្នើសុំដល់រដ្ឋាភិបាលឲ្យកាត់ប្រាក់ខែរបស់លោកចំនួន 3 ខែ 100% ដើម្បីសន្សំថវិកាចូលរួមជួយក្នុងការទប់ស្កាត់នៃជំងឺឆ្លងនេះផងដែរ ចា៎ដូច្នេះអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់អាយដាមពេជ្រស្រស់គឺមានតែប៉ុណ្ណឹង ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆានែលនេះខ្ញុំទៀត សូមប្រិយមិត្តជួយ Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ ឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា